ប្រវត្តិខ្សែភាពយន្តបើយើងនិយាយពីភាពយន្តមនុស្សជំនាន់មុនបានស្គាល់តាមរយៈរោងល្ខោនដែលបានបញ្ចាំងខ្សែភាពយន្តជាច្រើនសំណួរសួរថារោងកុនមានវត្តមានតាមរយៈអ្វីហើយនរណាជាអ្នកបង្កើតខ្សែភាពយន្តមុនគេដើម្បីឆ្លើយសំណួរទាំងនេះយើងត្រូវស្វែងយល់ពីដើមកំណើតនៃឧបករណ៍ថតកុនដែលមានកាមេរ៉ាជាឧបករណ៍មិនអាចខ្វះបានសម្រាប់ថតខ្សែភាពយន្តជាមុនសិនដំណើរដើមតងនៃខ្សែភាពយន្តមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយការថតរូបហើយរូបថតដំបូងត្រូវបានថតដោយម៉ាស៊ីនថតនៅក្នុងឆ្នាំ1816ដោយ Nikon Nifi ក្រោយមកទៀតនៅក្នុងឆ្នាំ1888 Thomas Edison ដែលជាអ្នកបង្កើតជនជាតិអាមេរិកាំងបានបង្កើតផែនការដើម្បីបង្កើតកាមេរ៉ាដែលអាចថតរូបភាពដែលផ្លាស់ប្ដូរនៅក្នុងស៊ីឡាំងក៏ប៉ុន្តែនៅឆ្នាំដដែលលោក Louis Lee Print បានផលិតកាមេរ៉ាហើយបានប្រើវាដើម្បីផលិតខ្សែភាពយន្តខ្លីៗដែលថតពីមនុស្សកំពុងតែដើរនៅក្នុងសួនច្បារយ៉ាងស្ងៀមស្ងាត់នេះគឺជាម៉ាស៊ីនថតខ្សែភាពយន្តដំបូងគេនៅក្នុងពិភពលោកហើយក៏ជាការរកឃើញដ៏ធំមួយនៅក្នុងពិភពលោកដែលបានកែប្រែប្រវត្តិសាស្ត្រមនុស្សជាតិរាប់ពាន់ឆ្នាំកន្លងមកក៏ប៉ុន្តែការរកឃើញវិធីថតរូបរបស់លោក Louis Lee មិនឋិតថេរនោះទេនៅក្នុងឆ្នាំ1890លោកបានស្លាប់ហើយភរិយារបស់លោកបានបញ្ជាក់ថាលោកត្រូវបានគេរៀបចំសម្លាប់ហើយអ្នកដែលបន្តការស្រាវជ្រាវពីម៉ាស៊ីនថតខ្សែភាពយន្តគឺនៅសល់តែ Edison ប៉ុណ្ណោះគាត់បានសាកល្បងផលិតដំបូងដោយប្រើខ្សែភាពយន្ត19មីលីម៉ែត្រនិង35មីលីម៉ែត្រដែលមាននៅក្នុងរូបកុនសពថ្ងៃនៅក្នុងឆ្នាំ1914ឧស្សាហកម្មភាពយន្តជាតិជាច្រើនត្រូវបានបង្កើតឡើងនៅអឺរ៉ុបចំណែកឯនៅសហរដ្ឋអាមេរិកវិញមិនសូវមានការចាប់អារម្មណ៍នោះទេរីឯផលិតករវិញបានផលិតខ្សែភាពយន្តកាន់តែវែងហើយបានផលិតខ្សែភាពយន្តដោយលើកយករឿងនៅក្នុងស្រុកយកមកថតទៅជាខ្សែភាពយន្តហើយវាបានក្លាយទៅជាទម្រង់លេចធ្លោនិងទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីមនុស្សជាច្រើននៅពេលដែលមនុស្សកាន់តែច្រើនបានចំណាយប្រាក់ដើម្បីមើលខ្សែភាពយន្តឧស្សាហកម្មភាពយន្តមានការរីកចម្រើនយ៉ាងខ្លាំងដោយផលិតករបានត្រៀមវិនិយោគប្រាក់បន្ថែមទៀតនៅក្នុងវិស័យនេះស្ទូឌីយោធំៗត្រូវបានគេដំឡើងនិងសាងសង់រោងកុនបន្ថែមទៀតក៏ប៉ុន្តែពីឆ្នាំបន្ទាប់ពោលគឺនៅក្នុងឆ្នាំ1916សង្គ្រាមលោកលើកទី1បានផ្ទុះឡើងនៅតំបន់អឺរ៉ុបហើយវាបានជះឥទ្ធិពលយ៉ាងខ្លាំងដល់ឧស្សាហកម្មភាពយន្តចំណែកឯនៅអាមេរិកឧស្សាហកម្មភាពយន្តមានការរីកចម្រើនគួរឲ្យកត់សម្គាល់ចំពោះគោលការណ៍បន្ថែមពណ៌នៅក្នុងខ្សែភាពយន្តវិញជាផ្នែកមួយយ៉ាងសំខាន់នៅក្នុងដំណើរអភិវឌ្ឍគុណភាពនៃភាពយន្តដែលផលិតករទាំងអស់ប្រាថ្នាចង់បាននៅក្នុងឆ្នាំ1906គោលការណ៍បំបែកពណ៌ត្រូវបានគេប្រើដើម្បីផលិតរូបភាពដែលគេហៅថាចលនាធម្មជាតិជាមួយដំណើរការ Kinmakol របស់អង់គ្លេសដែលត្រូវបានបង្ហាញជាសាធារណៈដំបូងនៅក្នុងឆ្នាំ1909ក្រៅពីការបន្ថែមពណ៌ចូលទៅក្នុងខ្សែភាពយន្តការបន្ថែមសំឡេងគឺជាការប៉ុនប៉ងដំបូងដើម្បីបន្ថែមសំឡេងដែលបានធ្វើសមកាលកម្មទៅនឹងរូបភាពដែលបានគ្រោងទុកដោយប្រើស៊ីឡាំងសូស័ព្ទឬក៏ឌីសនៅក្នុងឆ្នាំ1952នៅសហរដ្ឋអាមេរិកឯណោះវិញបានដាក់ទូរទស្សន៍ឲ្យដំណើរការ
ការបញ្ចាំងកម្មវិធីដែលអាចឲ្យមនុស្សម្នាជាច្រើនអាចទស្សនានិងមានប្រជាប្រិយភាពមួយរំពេចដោយសារតែវាមានកម្មវិធីកំសាន្តជាពិសេសទូរទស្សន៍មានភាពជិតស្និទ្ធជាមួយនឹងទស្សនិកជនដែលជាហេតុធ្វើឲ្យមនុស្សមិនសូវទៅទស្សនាដោយផ្ទាល់នៅរោងកុនដូចពេលមុនមុនទល់នឹងចំណុចនេះរោងកុនត្រូវប្រកួតប្រជែងជាមួយទូរទស្សន៍ដើម្បីស្វែងរកប្រជាប្រិយភាពរបស់ខ្លួនក៏ប៉ុន្តែក្រុមផលិតករខ្សែភាពយន្តបានសហការជាមួយទូរទស្សន៍ដោយលក់ខ្សែភាពយន្តសម្រាប់ទូរទស្សន៍ចាក់ផ្សាយជាថ្នូរនឹងកម្រៃនៃភាពយន្តទាំងនោះចំណែកឯទូរទស្សន៍វិញក៏បានកម្រៃពីការផ្សាយភាពយន្តតាមរយៈការផ្សាយពាណិជ្ជកម្មជាផលិតផលឬសេវាកម្មរបស់ពាណិជ្ជកម្មផ្សេងៗក្នុងកំឡុងម៉ោងផ្សាយភាពយន្តដែលមានទស្សនិកជនទស្សនាតាមកញ្ចក់ទូរទស្សន៍ទាំងនេះជាបរិបទថ្មីនៃបច្ចេកវិទ្យាដែលបានរួមចំណែកកែប្រែប្រវត្តិសាស្ត្រមនុស្សជាតិរហូតមកទល់នឹងពេលបច្ចុប្បន្ន